ាប់ជីវិតរបស់មនុស្សយើងម្នាក់ម្នាក់ការគិតខុសៗគ្នាខ្ញុំគិតថាពេលខ្លះយើងតែងតែស្ដាប់ពាក្យអ្នកដទៃមកធ្វើជាផ្លូវដើរសម្រាប់ខ្លួនឯងអ្នកខ្លះទៅគឺគាត់ស្ដាប់ខ្លួនឯងពេលដែលខ្លួនឯងទៀមទាចង់បានអីចង់ធ្វើអីគឺគាត់ធ្វើតាមអារម្មណ៍និងតាមការទៀមទារបស់ខ្លួនឯងតែខ្ញុំចង់បញ្ជាក់បែបបងប្អូនថាអារម្មណ៍ផងមនុស្សយើងវាខុសគ្នាវាអត់អាចដូចគ្នាទេប៉ុន្តែបើយើងចង់ឲ្យជីវិតនឹងរស់នៅសុខរស់នៅមិនជាប់ជំពាក់ជាមួយនឹងពាក្យអ្នកដទៃច្រើនជាងខ្លួនឯងសូមព្យាយាមស្ដាប់ខ្លួនឯងឲ្យច្រើនហើយជាពិសេសសម្រាប់អ្នកម្ដាយដែលមិនមានពេលវេលាថែខ្លួនសម្រាប់គីឡូដូចនាងខ្ញុំណាមួយខ្ញុំជាមនុស្សម្នាក់ដែលមានរាងកាយធាត់ពីក្មេងសូមកុំបោះបង់ខ្លួនឯងត្រូវថែរក្សាសុខភាពផ្លូវកាយផ្លូវចិត្តរបស់យើងហើយជាពិសេសត្រូវស្ដាប់រាងកាយរបស់យើងទៀមទាអីបងប្អូនត្រូវចាំថាយើងអត់អាចបិទមាត់អ្នកដទៃមិនអោយគេនិយាយប៉ុន្តែត្រូវចេះយកសម្ដីអ្នកដទៃមកធ្វើជាកម្លាំងចិត្តសម្រាប់យើងដើរទៅមុខហើយត្រូវរីករាយសប្បាយនៅអ្វីដែលយើងមានហើយជាពិសេសត្រូវថែទាំសុខភាពផ្លូវកាយផ្លូវចិត្តយើងឲ្យល្អទោះបីយើងមិនមានរាងកាយសមសួនដូចនារីមួយចំនួនដែលគាត់ស្រស់ស្អាតស្រាប់ពីកំណើតនិងការផ្លាស់ប្ដូររបស់គាត់បានសម្រេចសូមកុំបន្ទោសខ្លួនឯងសូមកុំបោះបង់ខ្លួនឯងអ្វីដែលធ្វើឲ្យខ្លួនឯងប្រសើរសូមកុំរស់នៅជាមួយថ្នាំទាំងថ្នាំផ្លូវកាយផ្លូវចិត្តហើយនឹងសូមកុំរស់នៅជាមួយនឹងពាក្យសម្ដីអ្នកដទៃដើម្បីឲ្យជីវិតយើងមានតម្លៃយើងត្រូវចេះផ្ដល់តម្លៃឲ្យខ្លួនឯងហើយជីវិតដែលមានសុភមង្គលពិតប្រាកដគឺជីវិតដែលយើងត្រូវចេះស្រឡាញ់ខ្លួនឯង